បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចុះសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមក review បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាជាមួយនឹងការរកលុយនៅលើ app មួយដែលមានឈ្មោះថាស្ដាប់បានលុយបាទអញ្ចឹងចំពោះ app ស្ដាប់បានលុយហ្នឹងគឺវាជា app របស់ខ្មែរយើងហើយចំពោះការរកលុយជាមួយវាគឺបងប្អូនទាំងអស់គ្នាគ្រាន់តែមកស្ដាប់ចម្រៀងនៅក្នុង app នេះតែប៉ុណ្ណោះនោះបងប្អូនទាំងអស់គ្នានឹងទទួលបានជាពិន្ទុអញ្ចឹងចំពោះការរកលុយជាមួយ app មួយនេះគឺវាមានលក្ខណៈស្រដៀងគ្នាជាមួយ app ថ្នោតខ្មែរដែរប៉ុន្តែគ្រាន់ថា app នេះគឺវាមិនតម្រូវយើងអានព័ត៌មានអីទេគឺគ្រាន់តែយើងចូលមកស្ដាប់ចម្រៀងតែប៉ុណ្ណោះអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាស្ដាប់ចម្រៀងចប់មួយបទគឺបងប្អូនទាំងអស់គ្នានឹងទទួលបានពិន្ទុហើយពិន្ទុនេះទៀតគឺយើងអាចសន្សំបដូរបានជាទឹកលុយបានអញ្ចឹងរៀងរាល់ពិន្ទុដែលយើងសន្សំបានចំនួន 10,000 កាក់បាទសន្ទុះគឺ 100,000 កាក់គឺស្មើនឹង $1ហើយចំពោះ app នេះទៀតគឺនៅពេលយើងគ្រប់ចំនួន $1គឺយើងអាចដកលុយចូលទៅក្នុងគណនី ABA របស់ខ្មែរយើងបានហើយបាទចឹងហើយមួយវិញទៀតតាមរយៈការណែនាំមិត្តភ័ក្តិណានៅពេលបងប្អូនណែនាំមិត្តភ័ក្តិបានម្នាក់គឺបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់ចំនួន20សេនហើយអ្នកដែលចុះឈ្មោះតាមយើងក៏ទទួលបានទឹកប្រាក់20សេនដូចគ្នាហើយចំពោះការដកលុយដូចគេបានបញ្ជាក់នៅខាងក្រោមចឹងគេថាអ្នកអាចដកទឹកប្រាក់បានតិចបំផុតគឺចំនួន $1ហើយការដកលុយគឺចូលទៅក្នុងគណនី ABA បាទចឹងចំពោះ app នេះគឺវាជា app មួយដែលល្អមែនទែនហើយទើបតែនឹងចេញថ្មីថ្មីទេហើយវាជា app របស់ខ្មែរយើងដែលទើបតែបង្កើតថ្មីសុទ្ធសាធបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលនិយមចូលចិត្តស្ដាប់បទចម្រៀងណាបងប្អូនទាំងអស់គ្នាអាចដំឡើង app នេះម្នាក់មួយទៅគឺយើងអាចស្ដាប់ចម្រៀងផងហើយយើងអាចរកប្រាក់ចំណូលជាមួយវាផងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដំឡើង app នេះគឺបងប្អូនទាំងអស់គ្នាអាចចុចនៅ link ដែលខ្ញុំនឹងដាក់ជូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដំឡើងកម្មវិធីនេះនៅលើទូរស័ព្ទដៃរបស់យើងណាហើយសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួញបានចុះក្រោមនេះមួយបាទចឹងបងប្អូនគ្រាន់តែចុចលើវាមកជំហានបន្តគឺបងប្អូននឹងឃើញទម្រង់បែបនេះចឹងបងប្អូនអាចចូលលេខមើលខាងក្រោមនេះគឺខ្ញុំនឹងដាក់ថាទាញយកកម្មវិធីឬក៏ចុចនៅ link ដើម្បីដំឡើងកម្មវិធីចឹងបងប្អូននឹងឃើញ link ខាងក្រោមនេះគឺ link ដែលមានពណ៌ខៀវនេះបងប្អូនគ្រាន់តែចុចលើ link នេះមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចឹងទម្រង់នេះគឺជាទម្រង់បង្ហាញជាមួយ browser ដែលអាចយើងធ្វើការចុចឈ្មោះជាមួយកម្មវិធីនេះហើយបាទចឹងបងប្អូនអាចជ្រើសប្រើ browser ណាមួយក៏បានដែរប៉ុន្តែខ្ញុំសូមណែនាំបងប្អូនរបស់គ្នាប្រើប្រាស់ជាមួយ browser CryptoTab ព្រោះថា browser CryptoTab នេះគឺវាល្អហើយវាអាចឲ្យបងប្អូនរបស់គ្នា mining ជាលុយ Bitcoin វិញបានចឹងសម្រាប់បងប្អូនរបស់គ្នាចង់រកលុយជាមួយ browser មួយនេះបងប្អូនអាចមើលវីដេអូខាងក្រោមបងប្អូនអាចមើល link នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងគឺខ្ញុំនឹងដាក់ពីរបៀបនៃការដំឡើង browser នេះហើយពីរបៀបនៃការរកលុយជាមួយវាតែម្ដងបាទចឹងចំពោះ browser CryptoTab នេះគឺអាចបងប្អូនទាំងអស់គ្នារកលុយ free តែម្ដងហើយលុយដែលយើងរកបានពី browser មួយនេះគឺគិតជាលុយ Bitcoin បាទចឹងលុយ Bitcoin ឥឡូវគឺវាតម្លៃថ្លៃមែនទែនគឺមួយ Bitcoin គឺស្មើរហូតដល់ $51,000ជាងហើយបាទចឹងបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ browser មួយនេះទៅគឺបងប្អូនអាចរកបានប្រាក់ចំណូលដូចគ្នាបាទចឹងបងប្អូនអាចជ្រើសប្រើ browser នេះមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់ដែលអាចយើងធ្វើការ download កម្មវិធីតែម្ដងបាទចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាជ្រើសប្រើ browser រួចរាល់អស់ហើយគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ទម្រង់បែបនេះចឹងមកដល់ទម្រង់បែបនេះគឺបងប្អូនទាំងអស់គ្នាក៏លេខមើលខាងក្រោមគេនឹងដាក់ពាក្យមួយថាបើកនៅក្នុងកម្មវិធី Play Store ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថាបើកនៅក្នុងកម្មវិធី Play Store នេះមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងកម្មវិធី Play Store តែម្ដងចឹងមកដល់ទម្រង់បែបនេះគឺជំហានបន្ទាប់គឺបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា Install ឬក៏បើកឬក៏ដំឡើងមកហើយបងប្អូនរងចាំប្រហែលជាមកដល់ជាមួយនាទីទេគឺកម្មវិធីនឹងដំឡើងរួចរាល់ហើយនៅពេលដែលវាដំឡើងរួចរាល់គឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងជំហានបន្ទាប់បងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា Open ឬក៏បើកមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលទៅដល់កម្មវិធីស្ដាប់បានលុយនេះតែម្ដង
បាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចូលទៅពេលថា open គឺវានាំបងប្អូនចូលមកដល់ទម្រង់នេះបាទអញ្ចឹងទម្រង់នេះគឺវាណែនាំបងប្អូនទាំងអស់គ្នាពីលក្ខខណ្ឌខ្លះខ្លះនៃការរកលុយជាមួយ app ស្ដាប់បានលុយតែម្ដងអញ្ចឹងគេបានបញ្ជាក់បងប្អូនថាស្ដាប់ចប់មួយបត់នឹងទទួលបានចាប់ពី10ទៅ100កាក់ហើយអញ្ជើញមិត្តភ័ក្ដិម្នាក់គឺទទួលបានចំនួន20សេនហើយចុចលើផ្ទាំងពាណិជ្ជកម្មមួយគឺទទួលបាន10ទៅ100កាក់ហើយលោកអ្នកក៏អាចដកប្រាក់យ៉ាងតិច1ដុល្លារចូលទៅក្នុងគណនី ABA បាទអញ្ចឹងបងប្អូនអរគុណបន្តពីយើងបានអានរបៀបលេងបានលុយរាល់ហើយបងប្អូនអាចជឿរបៀបថាយល់ព្រមនេះមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងមកដល់ទម្រង់បែបនេះគឺយើងអាចរកលុយបានជាមួយវាហើយប៉ុន្តែជំហានបន្ទាប់សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានទឹកប្រាក់ចំនួន20សេនគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញលេខកូដអ្នកណែនាំជាមុនសិនបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់មានលេខកូដអ្នកណែនាំទេមើលបងប្អូនទាំងអស់គ្នាអាចធ្វើការបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយទៅនឹងបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់ចំនួន20សេនហើយខ្ញុំក៏ទទួលបានទឹកប្រាក់ចំនួន20សេនដូចគ្នាបាទអញ្ចឹងនេះគឺជាការជួយគ្នាទៅវិញទៅមកហើយសម្រាប់បងប្អូនទាំងគ្នាដែលមានលេខកូដអ្នកណែនាំហើយបងប្អូនមិនចាំបាច់បំពេញលេខកូដរបស់ខ្ញុំក៏បានដែរប៉ុន្តែសម្រាប់បងប្អូនទាំងអស់គ្នាដែលគិតថាការណែនាំរបស់ខ្ញុំវាល្អណាបងប្អូនអាចជួយគ្នាទៅវិញទៅមកទៅបងប្អូនអាចជួយបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយទៅនៅពេលបងប្អូនបំពេញលេខកូដអ្នកណែនាំគឺបងប្អូនអាចទទួលបានទឹកប្រាក់ចំនួន20សេនហើយខ្ញុំក៏បាន20សេនដូចគ្នាបាទអញ្ចឹងដើម្បីបំពេញលេខកូដអ្នកណែនាំគឺបងប្អូនអាចចូលមកត្រង់ចំណុចខាងលើនេះក៏ដាក់ពាក្យថាណែណែនាំអញ្ចឹងបងប្អូនជួយលើកពាក្យថាណែនាំនេះមកគឺវានឹងបង្ហាញបងប្អូនជាមួយទំនងនេះអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនទាំងអស់គ្នាអាចចុចលើកន្លែងគេដាក់ថាលេខកូដអ្នកណែនាំបាទអញ្ចឹងបងប្អូននឹងបំពេញលេខកូដរបស់ខ្ញុំដែលខ្ញុំនឹងដាក់នៅលើអេក្រង់នេះផ្ទាល់តែម្ដងនៅខាងស្ដាំដៃនេះបងប្អូនអាចបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយមកគឺលេខកូដរបស់ខ្ញុំគឺមានលេខ16 13 57 47និង71បាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញលេខកូដរបស់ខ្ញុំរួចរាល់ហើយបងប្អូនអាចចុចលើពាក្យថាយកលុយនេះមកហើយបងប្អូនរងចាំបន្តិចហើយមកដល់ចំណុចនេះហើយគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ចំនួន20សេនហើយបាទចឹងជំហានបន្ទាប់ហើយចំពោះការរកកាក់វិញចឹងបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថាយកកាក់នេះគឺបងប្អូនរងចាំរយៈពេលប្រហែលជា200នាទីជាងបាទ200នាទីអមិនមែនសំទុះគឺមិន200នាទីទេគឺ200វិនាទីជាងគឺបងប្អូនទាំងអស់គ្នាទទួលបានកាក់ចាប់ពី10ទៅ100កាក់បាទចឹងបងប្អូនចុចមកគឺបងប្អូននឹងឃើញចាំវិជ្ជកម្មមួយបន្ទាប់ទៀតបងប្អូនចុចខ្វែងចាំវិជ្ជកម្មនេះមកគឺបងប្អូននឹងឃើញចំនួននាទីដែលលុតនៅខាងក្រោមនេះហើយនេះគឺជាចំនួន240វិនាទីចឹងនៅពេលដែលនាទីនេះចប់គឺបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់ចំនួនចាប់ពី10ទៅរហូតដល់100កាក់បាទអញ្ចឹងបងប្អូនទាំងអស់គ្នាទៅពេលយើងបំពេញលេខកូដអ្នកណែនាំម្នាក់គឺយើងទទួលបានទឹកប្រាក់ចំនួន20សេនបាទអញ្ចឹងបងប្អូននៅពេលយើងបំពេញលេខកូដហើយគឺយើងអាចត្រឡប់ចូលមកដល់ក្នុងផ្ទាំងទំព័រដើមឬក៏ dashboard នៃកម្មវិធីនេះហើយបាទអញ្ចឹងឃើញថានៅពេលនេះគឺខ្ញុំទទួលបានទឹកប្រាក់ចំនួន40សេនហើយតាមរយៈដែលខ្ញុំបំពេញលេខកូដអ្នកណែនាំហើយម្នាក់ទៀតគឺតាមរយៈការណែនាំមិត្តភ័ក្តិអញ្ចឹងយើងណែនាំមិត្តភ័ក្តិម្នាក់គឺយើងទទួលបានទឹកប្រាក់ចំនួន20សេនហើយយើងដាក់បំពេញលេខកូដម្នាក់គឺយើងទទួលបានទឹកប្រាក់ចំនួន20សេនដូចគ្នាបាទលើកខ្ញុំនឹងបង្ហាញបងប្អូនតែម្ដងពីវិធីការរកលុយជាមួយនឹង app មួយនេះបាទចឹងចំពោះការរកលុយជាមួយ app មួយនេះគឺវាអត់អីពិបាកទេបាទចឹងបងប្អូននឹងឃើញហើយនៅពេលយើងចូលមកដល់ក្នុង dashboard ឬក៏ទំព័រដើមនៃកម្មវិធីនេះបងប្អូននឹងឃើញចម្រៀងបាទចឹងចម្រៀងនេះគេដាក់ចំណងជើងទាំងអស់គឺមានទាំងពីអ្នកចម្រៀងដូចជាលោកព្រះសវ័តឬក៏អ្នកចម្រៀងផ្សេងផ្សេងពេជ្រសូលីកាឬក៏លោកខាន់សាក់សិមុនជាដើមហ្នឹងទៅអញ្ចឹងបងប្អូនគ្រាន់តែចុចលើចម្រៀងណាមួយក៏ដោយបាទចម្រៀងមួយណាក៏បានដែរហើយបងប្អូនស្ដាប់បទចម្រៀងហ្នឹងឲ្យចប់មួយបទទៅនោះបងប្អូននឹងឃើញកន្លែងនេះកន្លែងនេះគឺដូចជាក្នុងកម្មវិធីថ្នាក់ខ្មែរអញ្ចឹង
ងបាទត្រង់ចំណុចទីនេះចម្រៀងខ្លះវាលោតរយៈពេល3នាទីចម្រៀងខ្លះ2នាទីអញ្ចឹងទៅអញ្ចឹងនៅពេលចប់រយៈពេលដែលចម្រៀងគេបញ្ចប់ទៅគឺបងប្អូនទាំងអស់គ្នាទទួលបានកាក់ហើយកាក់ហ្នឹងគឺវានឹងលោតចូលមកត្រង់ចំណុចខាងលើនេះអញ្ចឹងកាក់ដែលយើងទទួលបានពីការស្ដាប់ចម្រៀងមួយបទគឺចាប់ពី10កាក់រហូតដល់100កាក់បាទអញ្ចឹងកាក់ហ្នឹងគឺអត់ទៀងទេហើយកាក់ហ្នឹងគឺយើងអាចដូរបានជាទឹកប្រាក់អញ្ចឹងបងប្អូនទាំងអស់គ្នាយើងដើម្បីយើងចង់ដឹងថាកាក់ប៉ុន្មានកាក់យើងដូរបានជាទឹកប្រាក់បាន1ដុល្លារបងប្អូនចូលកន្លែងកាក់ហ្នឹងមកបងប្អូនចុចលឺវាមកគឺបងប្អូននឹងឃើញហើយចំពោះកាក់គឺចំនួន 100,000 កាក់គឺស្មើនឹង1ដុល្លារអញ្ចឹងវាតម្លៃវាគឺស្មើជាមួយនឹងកម្មវិធីស្នោខ្មែរដែរប៉ុន្តែលក្ខណៈពិសេសរបស់វាគឺតែ1ដុល្លារតែប៉ុណ្ណោះគឺយើងអាចដកលុយបានហើយបាទអញ្ចឹងឥឡូវនេះគឺខ្ញុំរកបានចំនួន77កាក់ហើយតាមរយៈការស្ដាប់បទចម្រៀងណាបាទអញ្ចឹងបទចម្រៀងខ្ញុំស្ដាប់2បទគឺបានចំនួន77កាក់ហើយបទចម្រៀងហ្នឹងគឺយើងស្ដាប់បានរហូតហើយបងប្អូនអ្នកនេះដែលចង់ឲ្យវាអូតូណាបងប្អូនអាចចូលមកត្រង់ចំណុចនេះបងប្អូនចូលត្រង់ចំណុចពាក្យថាចម្រៀងឆ្លាស់នេះមកបងប្អូនចុចលើវាមកគឺបងប្អូននឹងឃើញអញ្ចឹងបទចម្រៀងទាំងអស់ហ្នឹងនៅពេលយើងស្ដាប់ចប់មួយបទគឺយើងលោតចូលបទដល់បទគឺលោតចូលបទអញ្ចឹងគឺយើងមិនពិបាកក្នុងការជ្រើសបទចម្រៀងទេហើយក្នុងចម្រៀងមួយបទគឺយើងអាចទទួលបានទឹកកាក់ចំនួន10រហូតដល់100កាក់បាទអញ្ចឹងបើយើងមានសំណាងអាចទទួលបាន100កាក់ឬក៏50 60កាក់ហ្នឹងទៅអញ្ចឹងបាទបងប្អូនខ្ញុំសន្សំបានកាក់កាន់តែច្រើនគឺយើងឆាប់ដកលុយបានទេហើយទឹកប្រាក់ចំនួន1ដុល្លារគឺយើងអាចដកចូលទៅក្នុងគណនី ABA បានហើយបាទអញ្ចឹងចំពោះការរកលុយជាមួយ App មួយនេះគឺងាយងាយទេគ្រាន់តែយើងចូលមកស្ដាប់ចម្រៀងនោះយើងនឹងអាចរកជាកាក់ហើយកាក់នេះទៅពេលយើងសន្សំបានច្រើនគឺយើងអាចដូរបានជាប្រាក់ហើយចំពោះការដកលុយវិញបើសិនបងប្អូនដល់គ្នាមានគ្រប់ចំនួន1ដុល្លារហើយបងប្អូនចូលមកត្រង់ចំណុចនេះបាទចំណុចរូបដុល្លារនេះបងប្អូនចុចលើវាមកគឺបងប្អូននឹងឃើញហើយបាទឥឡូវដោយសារតែខ្ញុំមានតែចំនួន40សេនទេអញ្ចឹងខ្ញុំអត់ទាន់គ្រប់ដកលុយទេបើសិនបើខ្ញុំគ្រប់ដកលុយគឺខ្ញុំនឹងបង្ហាញខ្ញុំធ្វើវីដេអូបង្ហាញពីវិធីការដកលុយទៅពេលក្រោយហើយចំពោះការដកលុយគឺតែ1ដុល្លារតែប៉ុណ្ណោះគឺយើងអាចដកចូលក្នុងគណនី ABA បានហើយបាទអញ្ចឹងចំពោះ app មួយនេះគឺវាល្អមែនទែនហើយសម្រាប់បងប្អូនអ្នកគ្នាចង់ដំឡើង app មួយនេះគឺបងប្អូនគួរតែដំឡើងម្នាក់មួយទៅព្រោះថាគ្រាន់តែស្ដាប់ចម្រៀងក៏យើងអាចរកលុយបានដែរបាទចំពោះវីដេអូនេះគឺខ្ញុំមិនវិច្រានទេខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយសម្រាប់បងប្អូនអ្នកគ្នាមានចម្ងល់អ្វីផ្សេងអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូនេះបានហើយសម្រាប់បងប្អូនអ្នកគ្នាដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា